ស្ងាត់លោកគ្រូម៉ាក់សមឿនចង់វិលត្រឡប់មកកាន់សង្វៀនវិញបន្ទាប់ពីព្យួរកង់តាំងពីឆ្នាំ2012មកដល់ពេលបច្ចុប្បន្ននេះលោកគ្រូម៉ាក់សមឿននៅតែមានកូនចិត្តចង់វិលត្រឡប់មកកាន់សង្វៀនវិញដូចកាលពីមុនចាប់អាជីពជាអ្នកប្រដាល់សកលពិតជាមិនស្រួលនោះទេកម្រមានកម្មវិធីធំចូលលេងខ្លាំងណាស់ជាទូទៅការប្រកួតប្រដាល់សកលភាគច្រើនមាននៅក្នុងកម្មវិធីជ្រើសរើសជើងឯកថ្នាក់ជាតិនិងព្រឹត្តិការណ៍ការប្រកួត SEA Games ជាដើមប៉ុន្តែការប្រកួតដូចប្រដាល់សេរីបង្កើតតាមបណ្ដាខេត្តនិងនៅរាជធានីភ្នំពេញដូចជាមិនសូវមានច្រើននោះទេមូលហេតុជាច្រើនដែលជំរុញចិត្តលោកគ្រូម៉ាក់សមឿនវិលត្រឡប់មកកាន់សង្វៀនវិញមានដូចជាចំណុចទី1លោកគ្រូបានសង្កេតឃើញថានាពេលបច្ចុប្បន្ននេះប្រដាល់គុនខ្មែរហាក់មានមហាជនគាំទ្រច្រើនកកចំណុចទី2មានប្រិយមិត្តជាច្រើនបានកាត់ថាលោកគ្រូគឺជាមន្ត្រីអញ្ញាកណ្ដាលដូច្នេះមិនចេះប្រកួតនោះទេទើបលោកគ្រូចង់បង្ហាញហ្វេនគុនខ្មែរនិងកូនសិស្សរបស់លោកឲ្យដឹងថាលោកគ្រូក៏ជាអ្នកប្រដាល់មួយរូបផងដែរប៉ុន្តែជាអ្នកប្រដាល់សកលនោះទេរីឯចំណុចទី3បើសិនជាលោកគ្រូសម្រក់មកត្រឹមគីឡូ72គីឡូក្រាមបងប្អូននឹងឃើញគាត់នៅលើសង្វៀនហើយការប្រកួតបើសិនជាប៉ះជាមួយនឹងកីឡាករខ្មែរដូចគ្នាលោកគ្រូមិនប្រកួតនោះទេបាទប៉ះកីឡាករខ្មែរដូចគ្នាគឺមិនប្រកួតនោះទេពលគឺការប្រកួតមួយនេះមិនមែនវិលត្រឡប់មកប្រកួតរហូតនោះទេអាចនឹងប្រកួតលាសង្វៀនឬក៏ការប្រកួតព្យួរកង់បាទដូចលោកគ្រូអេប៊ូថងអញ្ចឹងបងប្អូននៅចាំអត់ការប្រកួតរបស់លោកគ្រូអេប៊ូថងណាគាត់ប្រកួតលើកចុងក្រោយរបស់គាត់គឺការព្យួរកង់អញ្ចឹងលោកគ្រូមឿនអាចនឹងធ្វើបែបហ្នឹងជាពិសេសបាទថវិកាចំនួនពាក់កណ្ដាលនៃតម្លៃខ្លួនរបស់គាត់គឺបរិច្ចាគបាទទៅជួយការងារសង្គមទៅជួយបាទផ្សេងចឹងទៅបងប្អូនយើងពិតជាសរសើរលោកគ្រូម៉ាក់សមឿនមែនតែនសរុបសេចក្តីមកវិញលោកគ្រូម៉ាក់សមឿនចង់វិលត្រឡប់មកកាន់សង្វៀនវិញដោយឃើញការគាំទ្រច្រើនមែនតែនពីសំណាក់មហាជននិងចង់បង្ហាញប្រិយមិត្តដែលគិតថាគាត់មិនមែនជាកីឡាករណាបាទឃើញតែលោកគ្រូធ្វើអញ្ញាកណ្ដាលមិនដែលឃើញលោកគ្រូឡើងប្រកួតចឹងពេលនេះលោកគ្រូសម្រេចចិត្តថាតំណែងទម្ងន់មិនត្រឹម72បានឡើងប្រកួតឲ្យបងប្អូនយើងមើលថែមទាំងប្រកួតឲ្យកូនសិស្សរបស់លោកមើលទៀតថែមទៀតផងមួយវិញទៀតលោកគ្រូក៏បានបរិច្ចាគតម្លៃខ្លួនពាក់កណ្ដាលបាទជួយការងារសង្គមថែមទៀតផងអរគុណប្រិយមិត្តយើងសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទយល់យ៉ាងណាដែរប្រសិនបើលោកគ្រូម៉ាក់សមឿនវិលត្រឡប់មកកាន់សង្វៀនវិញបងប្អូនយើងគាំទ្រដែរឬទេកុំភ្លេចខមមិននៅខាងក្រោមនេះចុច share ប្រសិនបើចូលចិត្តនៅវីដេអូរបស់ខ្ញុំបាទ admin ផានិតសូមអរគុណ